ស្នាមតេះស្នាមខាត់លេងពណ៌មើលទៅវាស្រាលណាមានសាក់ដុតមើលដុតអត់ខ្មៅដុតអត់ខ្មៅចឹងដុតដុតក្រហមហើយធ្លាក់ទៅវិញវាវាយដល់បែកដែរវាយដល់បែកដែរប៉ុន្តែនេះវាដូចជាពូវាន់ថាអញ្ចឹងអង្ការនៅខាងតោ8អញ្ចឹងដែរខាងតោ8កំពុងធំណាខ្ញុំឲ្យដុតមើលទៅដុតឡើងក្រហមល្ងៀលអត់អីទេដល់ពេលខ្ញុំយកម៉ាស៊ីនទៅតេស្តមានណាជាជួរជួរបាទជាជួរកញ្ចក់ណាបាទការយើងធ្វើតេស្តហ្នឹងវាត្រូវហើយប៉ុន្តែសំខាន់ភាពរឹងរបស់វាស្អាតណាស់អូវាយកចេញ7ពណ៌មកពណ៌ដូចផ្លៃពណ៌ដូចទីពណ៌ហ្នឹងដែរបាទតែតើមិនឃើញដែរបាទលើកមុនហ្នឹងខ្ញុំផលិតអីគេហ្នឹងវាអត់មានច្រើនពណ៌យ៉ាងទេប៉ុន្តែដុតទៅក៏អត់អីដែរដុតទុកចិត្តឡើងក្រហមហើយវាធ្លាក់មកវិញទេវាអត់ផ្ទុះអត់អីទេតែត្រូវយើងធម្មតាដាក់ទៅដល់ខ្ទេចតិចហ្មងបាទខ្ទេចតែមកគ្រាន់តែមិនបាច់ចាំថាដុតខ្លាំងមកគ្រាន់តែត្រូវតាអាផ្សែងអាចំហាយភ្លើងទៅណាគឺផ្ទុះយកមកទៅបៃលឹងក៏អត់អីដែរបៃលឹងដុតក៏អត់អីដែរវារឹងមកវាណាបន្ទឹងវាបន្ទឹងបាទហើយយើងតេះមើលចាក់ស្បាយយើងអស់គ្នានេះស្រួលហ្នឹងគាត់ថាពេជ្រវាលោតណាស់ណាឈ្មោះពេជ្រហ្នឹងចា៎បាទមូសនិតហ្នឹងណាអត់ណាទេពណ៌ស្អាតណាស់ពណ៌នេះមូ
ពលពណ៌ដាជាតិពេជ្រអត់អញ្ចឹងទេជាតិពេជ្រគ្រាន់តែយើងដាក់មិនទាន់ទាំងដល់ផងបើកយកមកខ្ញុំថតតែតែលើមកគ្រាប់ប៉ុណ្្នឹងវិញមិនបាច់ទេគ្រាប់រយលានមិនមែនតូចទេណាសាច់ឡតស្អាតទេនឹងអូបាទមិនដឹងស្អីដែរវាដូចជាសារជាតិស្អីដាក់ចឹង6 7 4អានេះ6 7 4ឆ្នៃដេញស្អាតតែនៅវាមិនមែនពេជ្រទេត្បូងក៏មែនត្បូងក៏មែនហើយលើថាចង់ដឹងត្បូងនោះចុចយើងយូរទេវាឡើងក្រហមមិនតិចអានោះត្បូងនេះអត់ចុចនេះក៏អត់ហើយជាតិគេចောက်ច្រើនជាងចុចយូរប៉ុណ្ណឹងអត់មានឡើងក្រហមតិចមែនធម្មតាមកប្រពន្ធនេះរយលានថាវាចំមែនស្អាតទេពណ៌ណាពណ៌ប្រវិញ7 ពណ៌នេះមែនសអមនេះលានក្រហមទៅមានខៀវទៅធ្រួយចេកទៅនិយាយ7ពណ៌តែវាមែនកែវក៏មែនចោក៏មែនអាហ្នឹងវាជាប់កញ្ចក់ហ្នឹងឯងមែនវាមិនបែកខាងវាដល់យាយបងគេសំជាតំវិញដាក់ដល់កណ្ដាលដាក់បងនេះត្បូងនេះធម្មតាក៏ដែរត្បូងនេះត្បូងឆ្នៃខាងណៃមិនសោះបានជាតិត្បូងក៏ដែរទេក៏ដែរនេះវាឡើងកំហមួយអញ្ចឹងខ្ញុំចង់និយាយណាបើចុចយូរទេវាឡើងកំហមួយអញ្ចឹងបើនេះអាចយូយ៉ាងហ្នឹងក៏មានឡើងក្រហមដែរវាអត់ឡើងហ្នឹងអត់ឡើងទេវាស្ទោកមកហើយទៅតឹមវិញដាក់ដល់ដដែលហើយបាទតឹមអញ្ចឹងវាហៅមិនគេហៅពេជ្រពេជ្រខ្មែរអញ្ចឹងពេជ្របៃលិនពេជ្របៃលិនដោយសារតែកម្រិតទឹករបស់វាមិនអន់ជាងពេជ្រទេតើគឺវាលោតស្តៀងពេជ្រដែរតើវាខុសពេជ្រពេជ្រដាក់មកលោតមកជួងពេជ្រយកមកអីដឹងយកដឹងយកអូសាណាសាមកដំហឹងមកទៅវិញខ្ញុំមើលទៅជួងណាទៅរើសមកនេះផ្លៃយកអានេះវាមកឆ្នៃពាក់ក៏ស្អាតដែរនេះដឹង6 7 ពាន់នេះឆ្នៃពាក់ណាស្អាតតែមើលអីយ៉ាពីដុំអ្ហ្នឹងពីដុំអញ្ចឹងមើលដុំនេះជាមួយគ្នាទេអីគាត់មួយគ្នាហ្នឹងអីងល់បើសិនជាត្រូវវិញហោឲ្យលៀនទៅណាចាប់បាត់ហ្នឹងធម្មតាហើយនេះគ្នាហ្នឹងអីបងចាំតែនេះមកទេផ្សេងហ្នឹងដូចគ្នាដែរអូយផលពណ៌ចេញក្នុងនំដែរទៅសាវាចេញណែចេញថា6 7 ពណ៌ក្នុងហ្នឹងតែនេះស្អាតជាងឥឡូវដូចដុំទៅមួយជាមួយគ្នាណា
7ពណ៌មកដល់អាហើយគ្នាទេអេតបតើវាអត់មាននេះទេគ្រាន់ថាវានេះវាស្អាតដែរឆ្ងាយពាក់មានអីជាងនៅទៅនឹងហ្នឹងស្អាតទេណាមកមើលទៅមកអានេះគេធ្វើមកដើម្បីស្អីណា6 7ពណ៌យ៉ាងឡើងទៅអូមិនសិនខ្ញុំមកថាពេជ្រមែនគាត់ដាក់ពុកអញ្ចឹងអត់មានលូតក្រហមចេះណាលុចុចពុកពេជ្រទៅមកចុចមកពេជ្រយកមកហ្នឹងអត់មាននេះទេស្អាតដាក់យឺមើលទៅឃើញដូចសង្ឃឹមចិត្តអស់ចិត្តយកមកអស់ចិត្តទៅបានពេលចប់អេគាត់មិនអស់ចិត្តហ្នឹងក៏ត្រូវដែរពីព្រោះអីលក្ខណៈហ្នឹងលក្ខណៈពេជ្រទេនេះតែយើងមើលទៅបាទវាចាំងនឹងត្រូវពលឺថ្ងៃមកដូចពេជ្រចឹងវាចាំងស្អាតហ្នឹងអានេះបើសិនជាឆ្នៃទៅជាក្របអញ្ជៀនហងតែដេញពេជ្រចឹងមើលមិនស្រួលអាចថាពេជ្រដូចគ្នាព្រោះត្បូងយើងធម្មតាវាអត់ឆ្នៃទៅដេញ6 7ពណ៌នេះអានេះឆ្នៃរួចដេញ6 7ពណ៌នេះបាត់មែនដែរវាមិនមែនពេជ្រប៉ុន្តែវាពណ៌វាដូចវាស្អាតវាអាចឆ្នៃពាក់បានកញ្ចក់ក៏មិនបានអញ្ចឹងដែរស្អាតណាស់ហ្នឹងមើលជើងបែបតែនេះបើថាបែបបែបស្នាមតោវាស្នាមវាតណាហ្នឹងវាឈប់តស្មើហ្នឹងវាស្នាមបិទតដូចប្រើកាយវិញណានេះកាយមែនតានេះប្រើកាយតហ្នឹងនេះយកទៅនេះយកមកដល់ចំណត់ដើមចំណត់ណាទេវាចំណត់មកហ្នឹងគេធ្វើស្អីគេយកដែរប្រើកាយតហើយ6 7ពណ៌សារពណ៌អាប្រើកាយបន្តិចដល់នេះវាមានដូចស្នាមនេះនេះនេះដូចស្នាមតលនេះស្នាមតលតានេះនេះចេះនេះនេះស្នាមតពីរជ្រុងនេះជ្រុងចេះមួយជ្រុងចេះមួយវាឡើងហ្នឹងអញ្ចឹងពណ៌ហ្នឹងពណ៌មកវាហ្នឹងពណ៌មកវាហ្នឹងទេពណ៌ហ្នឹងបើតាមសាច់អានេះហ្មងມັນដូចជាមិនមានពណ៌ផងអត់ទេធម្មតាពីពណ៌ឫសាហ្នឹងនេះអារបស់តនេះហ្នឹងមើលមើលដល់មានពណ៌អត់តពណ៌ឯនេះពណ៌វាអត់ទេអត់ទេឆ្កែហានអាជាតិកៅចេញមកលេងអីហ្នឹងលេងមានពណ៌អូកៅពីពណ៌ឫសាកៅហ្នឹងចេះឆ្នៃធ្វើយ៉ាងម៉េចពេលទៅយើងមើលឃើញត្រឹមមកមើលឃើញ
ចិត្តទីណាមកនេះមិនចិត្តទីប្រទេសគេទេប្រទេសគេទៀតម៉ាឡេម៉ាឡេអូពីម៉ាឡេទៅទីម៉ាឡេប៉ុន្តែពណ៌នោះស្អាតហ្នឹងហើយអានេះយើងរឹងប្រៃយ៉ាងណាឡេនេះអីគេកាយឡេគេកាយដល់កាយរឹងអាកាយថ្មកាយអីវានៅជាមួយថ្មហ្នឹងទៅដល់ពេលវាធ្វើការទៅវាឃើញទៅវារឹសយូរមកទុកមកទុកឃើញចាំងទៅទុកទៅដល់មើលវាយមើលនេះស្នាមនេះនិយាយលេងសក់អីនេះនៅមើលឃើញទៅមើលឃើញនេះនេះនេះស្នាម4ជ្រុងនិយាយទៅមែននៅខ្មែរយើងណាបាទអូនចង់នោះមានអញ្ចឹងដល់ពេលអញ្ចឹងទៅយើងយកធ្វើអញ្ចឹងមកគេពណ៌ស្អាតមែនទេមែនទេប្រមួយប៉ាល់ពណ៌ជួយទៅមានចេញអីផងអត់ទេអត់មានដើរអីទេបងក៏អញ្ចឹងផ្លិតផ្លិតបាទបើដបងខ្ញុំចុចទៅយូរឃើញវាលោតឡើងក្រហមមកកាំហ៎បាទអាហ្នឹងដបងហ្នឹងហើយបើសិនជាអាដបងទៅតឹងដាក់មកឃើញហ្មងអស្ណានោះតទៀតនេះនេះនៅតទៀតនេះនេះអីតមកកលាក់ទៀតណានេះអូនៅកៅហ្នឹងបាទនេះនេះអានេះនៅតមកកលាក់ទៀតអូនៅកៅមើលទៅគេចាំបាទនៅកៅមើលទៅពណ៌ស្អាតនេះពេកមែនហ្នឹងអីស្អាតណាស់មើល6 7ពណ៌ប៉ុន្តែមិនបានទៅជាតអញ្ចឹង